ធ្វើ sticker ខ្ជូតៗបែបនេះហើយប្រើតែម្ដងគឺរកលែងឃើញទៀតហើយនៅលើកម្មវិធី Phonto សម្រាប់អ្នកដែលគាត់អត់ដឹងពីរបៀប save អាចមើលវីដេអូមួយនេះបានអញ្ចឹងនៅពេលដែលយើង edit អក្សរនៅលើ Phonto បងចង់ save វាហើយយើងគ្រាន់តែ edit អក្សរយើងអាចបាន sticker មួយថ្មីហ្មងដែលយើងអត់ចាំបាច់អង្គុយរនឹកម្ដងទៀតទេព្រោះអីពេលដែលទៅធ្វើ sticker មួយមួយគឺចំណាយពេលយូរមែនតើមកអញ្ចឹង sticker នេះគឺខ្ញុំធ្វើរួចរាល់ហើយហើយខ្ញុំក៏សេរីឲ្យអត់ដែរបងចូលមកកន្លែងសញ្ញាព្រួញឡើងលើខាងក្រោមនេះតមកបងរកមើលពាក្យថា save project ចា save project នឹងមកគឺជីវិតបងបងគឺស្រស់ស្រាយជាងមុនការងារបានលះជាងមុនទីធ្វើតែ sticker មួយទុកប្រើពេលក្រោយបានទៀតប៉ុន្តែគ្រាន់ថាយើងអាចធ្វើដដែលដដែលបានទេនេះគឺងាយស្រួលបងពីមុនបើសិនជាយើងអត់ save អញ្ចឹងវាបាត់ហើយខើយើងខំធ្វើមិនមែនយើងខំគិតកណិត idea ចេញមកស្អាតស្អាតអីគឺវាបាត់អស់ហើយព្រោះអីយើងអត់បាន save ជា project បែបនេះហ៎បងហើយយើងអាច edit រួមទៅគឺយើងអាច edit ថ្មីបានណាបងអាចកែអក្សរនៅលើនឹងបានទាំងអស់ហ្មងហើយពេលដែលយើង save ចេញ export ចេញហើយវា load នៅរូបរាងដើមវិញដែរវាបាត់របស់យើង។